ៀបថ្មីដោតដំសូមជួបតែក្តីសុខសាន្តទ្រព្យធនធានមានសក្តិយុធំបត់ចុំរៀងសូមស្វាគមន៍សុំនឹងពរទាំងប្រាំប្រការអាយុវណ្ណនឹងសុខខាងពលិបាទិញពីអ្នកផងណាសូមទេវតាតាមរាសាធនំថែក្នុងមួយជីវិតយើងយើងលោពិសេសនោះគឺមានតែថ្ងៃញ៉ាំមានពន្លឺស្នេហ៍ប្រៀបដូចខែរះពេញបូរមីសំបានត្រជាក់ត្រជុំដូចជាទឹកអង្គបំពេញខ្ជិលមានជោគជ័យលោវិធីជីវិតយើងសែនរីករាយច្រៀងអបអរយើងច្រៀងបន្តច្រៀងជូនពរដោយស្មោះពេញចំរៀងស្វាគមន៍ក្រុមក្រុមប្រសិទ្ធសូមគូជីវិតផ្ទៃក្នុងខាងសង្សារI'm back.
ជិតទេបាទសូមបណ្ដាលសង្គមសួរសាដែលបាននៅក្នុងជំនួយស្រុកជ្រូននៅឆ្ងាយបានអំណរជួយពីបណ្ដាការជួយជួយមកជួយក្នុងប្រកលខាងកូនស្រីជើងខាងដើមខ្ញុំបាទសូមលើកហាក់ថាជំរាបសួរសុខទុក្ខបងប្អូនមានវិញ្ញាតាមុខណាម្ដាយតអកទៅក៏នាំលោកវិរៈពីបណ្ដាការមានតលជាលោកតាបងប្អូនវិញ្ញាតមកសិក្សាប្រកលខាងកូនប្រុសមានកូនប្រឡោះនៅបានអង្គលោកគ្រឿងអង្គនេះបីជួរមកដល់ទីហាត់ឋានរបស់លោកមេបាក៏បានធ្វើបទនមស្ការតាមបែបបទដែលយើងតាមការពុទ្ធសាសនាអញ្ចឹងទេក៏រួចពីបានធ្វើបទនមស្ការសិក្ខាបែបបទក្រៃអសិក្ខាបណិតនឹងការអនុញ្ញាតនូវសិក្ខាសម្រាប់ប្រពរណីដល់យើងក្នុងការគោរពប្រពរទូនេះទី1គឺសូមប្រកាសយកជំនឿនៅកម្មវិធីបាទកម្មវិធីទី1គឺសូមតាទីមួយគឺសូមបណ្ឌិតនៅហៅថាគ្រឿងផុកភិបាលការផុកភិបាលជ័យហើយដល់កម្មវិធីទី2គឺសូមស្រាប់ធម្មរងមានគ្រឿងផុកគ្រប់សពតែយ៉ាងទៅតាមគណៈរំឡប់អញ្ចឹងសូមអោយលោកមេបាជួយអត់ទុកទៅមើលមើលតើគ្រឿងផុកទាំងនេះបានត្រឹមត្រូវតាមប្រពៃណីរបស់ផងយើងទេសូមជ្រាបបាទចាសសាធុជាតិយើងមិនយកកម្លាំងទៀនខាទី3គឺថាខាងសំគនត្រីនឹងនៃចែកមកដើម្បីឲ្យអូបារាយនឹងថាកាត់ពធូលីក្រែជាមួយនឹងកូនស្រីរបស់ទី4ទៅសំពតស្រីតឡាប់ប្រទេសខាងគាត់ពូប្រុសហើយជាមួយទៅដល់ទី1តបាននឹងជួបអល់បង្ហាញរបស់កបផែបណ្ដាការកាត់យកកបតាមដល់ចំណុចជំនួយកតាជំនុំជំនុំអាចជួយយើងជួយទឹកទៅមកមើលបន្តកបផែបណ្ដាការយើងឃើញថាត្រឹមត្រូវសមរម្យហើយបន្តនៅលោកអាចឯណាគ្រប់ចប Bang kendai. Tangan tangan atau pakai tangan tetap. Kalau ini. Batay som cek cuy tau di telur berdarah. Nah, kalau yang tu so di dalam ayam yang ming ni, cuy mer. Kalau china kalau lain kah kau mau mereka samsai, dah tak buat perlu. Jauh, buat tu pakai bandar kah, nak yang nak dah neng kita. ដាក់នឹងជូនតែឬមិនជូនបើសិនណាជូនសំលឹកជូនដូចចាស់បាទជូនតែជូនតែគេលោកតាហ្នឹងទៅណាគេជិះជូនហ្នឹងអានឹងគេជិះជូនហ្នឹងឈប់ឈប់ឈប់ជួយកាន់ទៅកាន់យកយកហាក់ទៅយកហាក់ទៅយកយកហាក់ទៅយកចាំធៀបទៅចាំធៀបពុនមកចាណាយកយកតាក់តាក់មកណាយកតាក់យកតាក់មកយកចាំធៀបមកចាំធៀបពុនតាក់ណាយកទៅថោកទៅចាំថោកអ
ាប់តែអត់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 តែកុំអត់អត់អត់មកដល់មកចាក់ឲ្យឈ្នះចិត្តកែបាទខែអត់ទៅខានទៅដែរបាទតែយ៉ាងនេះដែរទៅโอเคเราว่าจะพอนักเนี่ย